ស្រឡាញ់វិជ្ជាជីវិតនេះរហូតដល់នាងខ្ញុំកាត់អាវមួយទុកនៅក្បាលដំណេកចាអូសម្រាប់ខ្ញុំវិញគឺខ្ញុំចង់ធ្វើជាបលិសក៏បំណងដែលធំបំផុតសម្រាប់ខ្ញុំតាំងពីតូចមកក៏ប៉ុន្តែការធ្វើបលិសនឹងសម្រាប់ខ្ញុំគឺវាពិបាកព្រោះបលិសគឺគេត្រូវការរើកពោះហើយនឹងសមត្ថភាពរៀងរើអីចឹងហើយខ្ញុំក៏បដូរក្តីសម័យរបស់ខ្ញុំគឺខ្ញុំចង់ខ្លាំងទៅជានាយកសាលាវិញស្រីនាងគាត់ជាកុមារម្នាក់ដែលតស៊ូនឹងឧស្សាហ៍ព្យាយាមហើយទៅថ្ងៃមុខទៅខ្ញុំជឿជាក់ថាគាត់នឹងអាចក្លាយទៅជានាយកសាលាម្នាក់ដោយអ្វីដែលគាត់បានប៉ងទុកបាទខ្ញុំគាំទ្រឲ្យកូនធ្វើនាយកសាលាកូនរកអនាគតខ្លួនឯងបានជាខ្ញុំចង់ខ្លាយទៅជានាយកសាលាព្រោះដោយសារតែខ្ញុំចង់បន្តបដាលហើយចង់អប់រំដល់ក្មេងៗនៅក្នុងសហគមន៍ឲ្យទទួលបានការយល់ដឹងខ្ពស់ព្រោះអីនៅក្នុងសហគមន៍របស់ខ្ញុំគឺខ្វះអ្នកចេះដឹងអញ្ចឹងខ្ញុំត្រូវតែអប់រំឲ្យពួកគេនឹងទទួលបានចំណេះដឹងដើម្បីធ្វើការអភិវឌ្ឍនៅក្នុងសហគមន៍ខ្ញុំផ្ទាល់តែម្ដងបានជាខ្ញុំចង់ធ្វើពេទ្យព្រោះខ្ញុំចង់ជួយដល់ប្រជាជននៅក្នុងភូមិរបស់ខ្ញុំជាពិសេសនៅក្នុងភូមិឃុំរបស់ខ្ញុំគឺជាកន្លែងមួយចំណបត្តិបើសិនជាខ្ញុំខ្លាចជាពេទ្យខ្ញុំនឹងអាចជួយពួកគាត់បានច្រើនដែលគាត់គ្មានលទ្ធភាពនៅតំបន់ទីពេទ្យធំធំនៅតាមទីក្រុងយើងអាចជួយគាត់បានច្រើនបើសិនជាយើងខ្លាចជាពេទ្យមួយដែលល្អជាពេទ្យដែលមាននៅសិលធម៌ជីវៈល្អនៅក្នុងឃុំរបស់យើងនៅក្នុងមណ្ឌលសុខភាពមួយបាទខ្ញុំលើកទីចិត្តកូនមិនអោយកូនឈប់រៀនទេដូចបែរថាកូនចង់រៀនឬក៏ចង់ឈប់ខ្ញុំមិនអោយឈប់ហើយរៀនបានជំនាញគេដេញព្រោះឪពុកដែរក្រទៅវិញអោយកូនបានចេះដេញមានការងារធ្វើនឹងគេឪពុករកប្រាក់បានតិចទួយជួយកូនបានទីញស្គូទីញបិចដើម្បីរៀនឲ្យបានចេះដេញកុំអលងងដូចឪពុកកម្លាំងទឹកចិត្តដែលខ្ញុំមាននឹងជួយជំរុញឲ្យនាងខ្ញុំកាន់តែខិតខំប្រឹងប្រែងដើម្បីឈានទៅដល់នៅក្តីសម័យរបស់នាងខ្ញុំខ្ញុំជឿជាក់ថាសភាពនាងនឹងអាចសម្រេចបំណងតើអនាគតខ្លះជាគ្រូពេទ្យដ៏ល្អម្នាក់ពីព្រោះថាទី1នាងជាសិស្សដ៏ឆ្នើមនៅក្នុងចំណោមសិស្សពូកែក្នុងស្រុកសេស្នំហើយទី2នាងចូលរួមដឹកនាំសកម្មភាពជាច្រើនបើសិនជាខ្ញុំអាចខ្លាយទៅជាគ្រូពេទ្យពិតប្រាកដពិតមែននឹងខ្ញុំនឹងជួយពង្រឹងបន្ថែមនៅចំណេះជំនាញឬជាក្រុមសិលធម៌វិជ្ជាជីវៈរបស់គ្រូពេទ្យដោយកង្វះគំរូស្ត្រីក្នុងទូនាទីជាអ្នកដឹកនាំធ្វើឲ្យជំនឿចិត្តនិងការតាំងចិត្តរបស់កុមារីក៏មិនមុតមមដែរដូច្នេះជាលទ្ធផលកុមារីមួយចំនួនបោះបង់ចោលនៅក្តីសម័យរបស់ខ្លួនឯងនៅពេលអនាគតទៅបើសិនជានាងខ្ញុំខ្លាចទៅជានាយកសាលានាងខ្ញុំមានគំនិត2យ៉ាងដែរនាងខ្ញុំត្រូវពង្រឹងទី1គឺការពង្រឹងទៅលើសិស្សដើម្បីឲ្យសិស្សនឹងមករៀននៅក្នុងសាលាឲ្យបានកាន់តែច្រើនទាំងសិស្សប្រុសហើយនិងសិស្សស្រីហើយអ្វីដែលនាងខ្ញុំគិតជាពិសេសនោះគឺជួយជំរុញក៏ដូចជាផ្សព្វផ្សាយបន្ថែមដល់ប្រជាជនឲ្យពួកគាត់ធ្វើយ៉ាងណាមកទទួលយកសេវាពិគ្រោះយោបល់ពិភាក្សានិងការថែទាំជាបាល់ពីមណ្ឌលសុខភាពនៅក្នុងភូមិរបស់គាត់ដែលប្រសើរជាជាងការដែលពួកគាត់ទៅប្រើថ្នាំទេសផ្ដាស់ដោយគ្មានការណែនាំត្រឹមត្រូវដែលអាចបណ្ដាលឲ្យពួកគាត់បាត់បង់អាយុជីវិតបានហើយទី2ពេលដែលសិស្សចូលរៀននៅក្នុងសាលាបានគ្រប់គ្រាន់ហើយគឺនាងខ្ញុំនឹងពង្រឹងសមត្ថភាពរវាងគ្រូហើយនិងសិស្សឲ្យមានទំនាក់ទំនងជាមួយគ្នាដើម្បីឲ្យគុណភាពនៃការអប់រំនឹងបានកាន់តែប្រសើរឡើងសម្រាប់សាលារៀនកម្មវិធីបន្ទាប់ទី1រៀបចំចែកម្លេចបទពិសោធន៍ទាំងនេះក្នុងចំណោមកុមារីដទៃទៀតទី2គ្រប់គ្រងកុមារីទាំងនេះក្នុងការរៀបចំ
ផែនការសុបិនរបស់ពួកគេនាពេលអនាគតការបង្កើតគំរូស្ត្រីក្នុងទូនីតិផ្សេងផ្សេងជាពិសេសក្នុងទូនីតិជាអ្នកដឹកនាំគឺជាគោលបំណងមួយនៃសកម្មភាពរបស់អង្គការ Plan អន្តរជាតិដែលសកម្មភាពនោះមានឈ្មោះថាខ្ញុំដើម្បីខ្ញុំ